យើងមិនអាចបងវល់ពេលវេលាឲ្យដើរថយក្រោយហើយក៏មិនអាចហាមឃាត់ចិនដែលនឹកនឹងក្រុមពេលវេលាដែលខ្ញុំតែងតែមាននាងនៅចិនជួយដល់គំនិតលើងទឹកចិនពេលខ្ញុំត្រូវការទូយ៉ាងណាខ្ញុំនៅចងចាំអ្នកទុំក្នុងបេះដូងអ្នកជាបងប្អូនដល់លរបស់ខ្ញុំមិនអាចហាមគាត់ទឹកភ្នែក